ន្ទិកាខ្ញុំមកមើលឯកសភារដ្ឋយើងខ្ញុំទៅពីអ្នកក្រសួងបរិញ្ញាបត្រអង្គការក្រុមជំនាញសួរឯកដោខ្ញុំជំទាវលោកលោកស្រីនិងកញ្ញានិងប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធី Live តពីកម្មវិធីអត់កំបានក្រៅឆាករបស់តារាហើយកម្មវិធីរបស់យើងតែងតែធ្វើការផ្សាយផ្ទាល់ជារាល់ថ្ងៃសៅរ៍វេលាម៉ោង7និងម៉ោង8យប់និងធ្វើការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យម៉ោង7និងម៉ោង8យប់ដូចគ្នាចាជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែងតែមានការចូលរួមពីតារាកិត្តិយសជាច្រើនចាអ្វីដែលសំខាន់នៅក្នុងសប្តាហ៍នេះរួមអ្នកបកខជាបានដឹងឬមកហើយពីការ thriller របស់ Fresh You ក៏ដូចជាខ្មែរ Talking ណាបង្ហាញពីវត្តមានរបស់តារាកិត្តិយសដូច្នេះសម្រាប់បងប្អូនទាំងអស់គ្នាបកខជាចង់ដឹងថាតារាកិត្តិយសនៅក្នុងសប្តាហ៍នេះតើគាត់មានរឿងរ៉ាវផ្សេងៗក៏ដូចជាសារព័ត៌មានដែលចុះពីគាត់ក៏ដូចជាអ្វីដែលសំខាន់គឺគាត់ជាតារាមួយរូបដែលមានសម្រាប់សស្អាតពេកក្មេងក៏ដូចជាមាន business ជាច្រើនដែលកាន់ក្នុងដៃផងដែរចាហើយសម្រាប់ប្រិយមិត្តទូរទស្សនិកជនបើសិនជាមានចម្ងល់ឬក៏ចង់ដឹងថាមានសំណួរចង់សួរថាអឺគាត់ជាឯងតើបងខ្ញុំចង់ដឹងរឿងរ៉ាវជាក់លោកអ្នកអាច comment សាកសួរនៅលើ screen បានឬក៏ slide ឲ្យដល់បងអ្នកក៏ព្រមចែក like និង comment ទៅអស់គ្នាណាចាមិនឯងបងសម្រាប់ពិធីបំជុំបាត់របស់យើងបានបញ្ចប់ឬមកហើយតែថ្មីនេះទេចាចំពោះបងរត់វិញទៅបានប្រហែលវត្តដែរអឺមិនច្រើនទេបានត្រឹម3វត្តអីហ្នឹងបាន3វត្តដោយសារតែមានការងារច្រើនព្រោះចប់ទៅថតនៅខេត្តអូរវល់កាប់លុយហ៎ចុះខ្ញុំនិយាយការបានបានវត្តចានេះខ្ញុំបានប្រហែលជាក្នុង3វត្តដូចគ្នាចាដោយសារតែនាងខ្ញុំរវល់ក្នុងការងារសិល្បៈដែរហ្នឹងថតចាគឺឡើងខ្មៅអស់ហើយចាំបងរត់ក៏ដូចគ្នាឃើញរវល់ច្រើនដោយសារយូរទៅមានឱកាសបានជួបគ្នានៅថ្ងៃជុំធំឯងជុំធំយើងបានជុំគ្នាមួយគូសាច្រើនណាបានទៅធ្វើបន់ជាមួយគ្នាចុះនេះការជុំធំមានដាលេងណានាងខ្ញុំជុំធំទៅលេងស្រុកកំណើតខេត្តចាបោះម៉ាក់ប៉ាដូចជាតាយើងខ្ញុំចាភ័យវែងចាភ័យវែងយើងជាប់គ្នាខ្ញុំខែកណ្ដាលចាភ័យវែងនៅស្វាយសខាវចាចុះសម្រាប់បងប្អូនដែលគាត់នៅខេត្តភ័យវែងស្វាយសខាវប្រកាសជីគាត់ស្គាល់រូបនេះខ្ញុំហីចាហើយសម្រាប់បងរិទ្ធវិញទៅវត្តហ្នឹងមានបាប្រគេនចំពោះបាយសឡក៏ដូចជាលុយក៏ដូចជាអ្វីផ្សេងៗទៅកាន់ឪពុកម្ដាយអត់មិនទៅវត្តបាទអឺគឺត្រូវតែធ្វើបាត់ហ្នឹងយើងបានផ្សព្វផ្សាយតទៅជាមួយនឹងគេហៅថាធ្វើបន់ជាមួយនឹងព្រះរស់ណាយ៉ាហើយក៏សូមជម្រាបជូនបងប្អូនបងប្អូនទាំងអស់ណាសម្រាប់ខ្ញុំថ្ងៃខ្ញុំព្រោះថាវាកន្លងផុតទៅហើយប៉ុន្តែកាន់យើងកាន់តែគួរទៅធ្វើបែបហ្នឹងទោះជាមានពេលបន់វាទៅបន់បន្តទៀតក៏ដោយចូលឆ្នាំក៏ដោយព្រោះថាប្រតិទិនចូលឆ្នាំទៀតណាគឺយើងតែត្រូវធ្វើបន់ជាមួយនឹងបងប្អូនរបស់យើងគេហៅថាគេថាព្រះចាយាព្រះរស់ចាសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងក៏អាចដំណើរការទៅបានដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជាគុសុមអគុណក្រុមហ៊ុន Stravia Special Beer ខាងជាគេនឹងស្រតូតជាគេនឹងខ្ញុំគុសុមថ្លែងមកគុណតដល់បាកាគឺជាភេសជ្ជៈពើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំទៅយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំនឹងខ្ញុំគុសុមថ្លែងមកគុណតដល់ Chef Home Technology ព្រមនឹងការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លៀនតំណែងផ្សេងក៏សូមអរគុណដល់ហានលោកសមីបំពាក់ Mr. Man បាទតែបានឧបត្ថម្ភជាមួយសមីអូពាក់ដល់ស្អាតស្រស់ស្អាតបាទនេះគឺនៅក្នុងបាទក៏ដូចជាវិធីការនៃរាល់កម្មវិធីផងដែរ Mr. Man គឺមានពីសាខាដែលសាខាទី1ជាប់ជាមួយ Stop Reality និងសាខាទី2នៅខាងក្រោយរោងកុនការីជុំហើយនេះខ្ញុំក៏សូមផ្លែមកគងទៅដល់ហាងផាត់មុខ Mechanic Salon សម្រាប់ការផាត់មុខដល់រូបនេះខ្ញុំជារៀងរាល់សប្តាហ៍ផងដែរសម្រាប់ពេលនេះជាមួយនៅកម្មវិធីរបស់យើងមុននឹងជួបជាមួយនឹងតារាកិត្តិយសក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនស្បងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុរ៉ូរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាតិហូបកម្លាំង
ស្រាបៀ Special រចនាល្អឥតខ្ចោះពិសាស្រាបៀ Special សូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី $1រហូតដល់$1,000ស្រាបៀ Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍កាន់កម្មវិធីអត់កំបាំងក្រៅឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការជួបរំឧបត្ថម្ភ2អ្នកខ្ញុំសូមថ្លែងអរគុណតារាបាកាសបាកាសគឺជាផ្នែកចាក់បើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខាងជាគេនឹងស្រតន់ជាងគេអ្នកខ្ញុំសូមថ្លែងអរគុណដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាខ្លាំងតំណែងផ្សេងផ្សេងចាអ្វីដែលសំខាន់គឺជាវគ្គមួយដែលជួបជាមួយនឹងតារាកិត្តិយសចង់ដឹងថាតារាកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះគឺគាត់បានបកស្រាយជាមួយនឹងរឿងរ៉ាវអាកម្មផ្ទាល់ខ្លួនរបស់គាត់យ៉ាងណានោះតោះទៅជួបជាមួយតារាកិត្តិយសទាំងអស់គ្នាញីសួរចាបងញីសួរសួរមៃណាចាមៃឈ្មោះពេញឈ្មោះអីគេខ្ញុំឈ្មោះអ៊ីមេងលីបងអ៊ីមេងលីចាអូខេអញ្ចឹងឈ្មោះទូទៅគេហៅមៃណាចាបងអញ្ចឹងតែសិល្បៈស្គាល់មៃមៃច្រើនជាងមៃច្រើនជាងអញ្ចឹងធ្វើកិច្ចស្វាគមន៍ទៅតាមពុកម៉ែបងប្អូនកំពុងតាមដានទស្សនាតិចទៅបាទចាសូមជម្រាបសួរអ្នកខ្ញុំឈ្មោះអ៊ីមេងលីអូខេមេងលីណាដូចមុននេះបញ្ជាក់ចឹងថាថាមៃមៃវាច្រើនយើងសង្កេតឃើញថាមៃនៅក្នុង MV គឺគេស្គាល់ច្រើនដោយសារថាមៃជាតារាសម្ដែងហូស្គាល់មៃមៃដោយសារតែមើល MV នឹងដែរឃើញទេចាបងចាមៃសុខសប្បាយទេចាបងសុខតាមិនយ៉ាងនេះតតងមួយការងារសិល្បៈរបស់នេះនិយាយទៅសម្រាប់ការងារសិល្បៈអត់សូវទេបងគេហៅច្រើនប៉ុន្តែយើងអត់សូវទទួលចឹងដែរចាព្រោះថាយើងរវល់រហូតស៊ីជាងអញ្ចឹងយើងអត់មានពេលឲ្យគាត់ចង់ថតដែរតែអត់មានពេលដកឃ្លាឲ្យចាបងចុះសពថ្ងៃជាមួយនឹងមៃរវល់ជាមួយនឹងការងាររកស៊ីរកស៊ីជាអ្វីដែរអឺថ្ងៃខ្ញុំបើកហាងលក់ស្រាបោះដុំហ្មងចាហើយនឹងហាងលក់ផលិតផលចាហើយនឹងហាងមួយទៀតបាទព្រោះថាមានហាង3អចាហាងមួយទៀតហ្នឹងហាងបោះម៉ាក់ចាចុះការលក់ស្រាបោះដុំហ្នឹងគឺស្រាប្រភេទអីដែរនិយាយទៅមានច្រើនប្របាក់នឹងហៀបហបវាច្រើនមែនតើនិយាយទៅស្រាវាចូលមកគ្រប់ប្រទេសតែម្ដងចាមានទីតាំងនៅណាដែរមកទីតាំងនៅទល់មុខពលៀនផ្លូវអាទិសភ្លើងវត្តតាំងកសាំងអូវត្តតាំងកសាំងនៅជាផ្លូវទុំបាត់បន្តិចក៏ឃើញហ្មងចាដោយសារតែមិនមានកម្មវិធីញ៉ាំជាមួយនឹងការរកស៊ីផ្ទាល់ខ្លួនណាអញ្ចឹងទៅក៏គាត់មិនអាចដកគ្នាជាមួយនឹងវិស័យសិល្បៈបានប៉ុន្តែវាសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាបើក៏ជាបានស្គាល់ជាមួយនឹងបងស្រីមីដែលនៅក្នុង MV ចម្រៀងផ្សេងផ្សេងផងដែរចាវាច្រើនគឺគាត់តែងតែសង្កេតឃើញមីនៅក្នុង MV ប្រហែលតារាចម្រៀងបាទចង់ដឹងមួយទៀតថាមីថតបទចម្រៀងដំបូងណាបទចម្រៀងដែលមានការគ្រប់គ្រងខ្លាំងមែនតើគឺបទអីដែរនិយាយទៅបាត់បងកែវិស្នាអូនគ្មានសិទ្ធិអ្នកជំនួយបងទេចាចាថតបាត់នឹងទៅហ្មងយាអបាត់នឹងដូចជាដៃគូជាមួយណារ៉ាណារ៉ាយាណារ៉ាដល់យាបងខ្ញុំមើលខ្ញុំក៏ fan បាត់នឹងដែរខ្សែរឿងមីយើងមើលពីដំបូងអត់ដឹងថាមីវាជាងគេទៅចាបងមីនៅស្រឡាញ់គ្នារហូតដល់មីបាត់បងចានិយាយទៅចង់និយាយថាបាត់នឹងលក្ខណៈថាយើងចាំបាយទូផុសពេលគាត់រវល់ពេលដល់ពេលឈឺកាពះខ្លាំងហ្មងចាគឺបាត់នឹងគឺកំសត់តែវាសំខាន់តួផងគឺចូលតួខ្លាំងតែគឺស្រែកយងអញ្ចឹងណាតួស្រីគាត់មានជំងឺអញ្ចឹងទៅចាគឺបាត់នេះគឺមានការទស្សនាមានអ្នក share like ច្រើនចាចុះសម្រាប់បាត់ពីរបាត់ទៀតគឺបាត់អីខ្លះដែរ
ពីបតទៀតបតអង្គរៈបេដងចាសតបតចាអង្គរៈបេដងក៏ថតសារថ្មីហ៎ជាមួយនឹងបតអឺបងមហាជីក្រោយនេះទៀតនិយាយទៅ MV ខ្ញុំថតអត់សូវបានច្រើនទេពី3បតទេចាប៉ុន្តែដូចជាខ្ញុំឃើញមិនដូចជាអាសាថតឲ្យប្រតិកម្ម Sunday Sunday អូ Sunday អឺរឿងបតបងអ៊ីណូហ្នឹងទៀតនិយាយទៅវាអត់ច្រើនទេតែពី3បត3បតគឺប៉ុន្តែបតចម្រៀងបើយើងគិតថាវាអត់សូវច្រើនមែនប៉ុន្តែមួយបតទៅគឺស្ដាប់រាប់ខែរាប់ឆ្នាំអញ្ចឹងឥឡូវគេឃើញរហូតយ៉ាងឃើញរហូតដូចបតបងវាសនាអញ្ចឹងគាត់ថតយូរហើយប៉ុន្តែដល់3ដល់ឥឡូវអញ្ចឹងវាដូចថាវារហូតចាក់រហូតទៀតដល់3រហូតអូខេអញ្ចឹងបានថាមិនតាក់ទងមួយសិល្បៈមិនគាត់ថាក៏អត់សូវគាត់ទទួលតែសារថាមានការងារផ្ទាល់ខ្លួនតែសារមិនមួយទៀតតែសារថាមិនក្មេងមែនតើបាទបើពីអាយុទៅជាមួយកញ្ញាចន្ទនិកាគឺក្មេងជាងនិកាមិនយូរបានដែរឆ្នាំនឹងខ្ញុំ20ឆ្នាំចូល21 20 21ចាស់គឺល្មមចាប៉ុន្តែវាសំខាន់គឺគាត់មាន business ចាស់មែនតើហើយក៏គាត់មានឈ្មោះក្នុងវិស័យសិល្បៈផងដែរគេថាក្មេងហើយស្អាតហើយមានសមត្ថភាពទៀតណាចាប៉ុន្តែវាសំខាន់គឺបងស្រីមីគឺគាត់មិនមែនបោះបង់វិស័យសិល្បៈចោលទេគាត់ថាគាត់មិនអាចដកឃ្លាក្នុងវិស័យសិល្បៈបានចាស់ក៏ឃើញថាជាមួយនឹងបងស្រីមីទាំងក្មេងទាំងស្អាតទាំងមានសមត្ថភាពអ្វីដែលសំខាន់គឺកំពុងតែមកវិញក្នុងការរកស៊ីជំនួយបន្តខ្លួនផងដែរចាគឺគាត់មិនបាននិយាយប្រាប់ថាគឺមានការបើកហាងជាស្រាក៏ដូចជាបើកជាអីគេមួយទៀតផលិតផលផលិតផលអញ្ចឹងនឹងខ្ញុំសុំសួរពីស្រាមុនណាណាចាស្រាក៏មានច្រើនប្រភេទមានទាំងប៊ីយ៉ាមានទាំងស្រាក្រហមស្រាសគឺច្រើនមែនតើសម្រាប់មីមានលក់ជាប្រភេទស្រាអីដែរនិយាយទៅយើងលក់លក្ខណៈស្រាទៅផ្សារស្រាសស្រាក្រហមក៏មានដែរនិយាយទៅមានស្រាក្រហមរបៀបស្រាគេហៅស្រាប់សាប់ប៉ែបហ្នឹងហីនិយាយទៅវាមានច្រើនមានច្រើនមែនតើស្រាប់ញ៉ាំជាមួយសាច់ក្រហមក៏មានញ៉ាំជាមួយសាច់សក៏មានចាអញ្ចឹងយើងមានការបោះដុំមានន័យថាយើងយកពីក្រៅប្រទេសផ្ទាល់យកមកលក់តែម្ដងណាចាគឺយើងយកពីក្រៅមកហ្មងបន្ទាប់មកយកបោះដុំនៅស្រុកខ្មែរយើងចុះបើគេចង់ជាវជាលក់រាយអីមានការជាមានជាការលក់រាយដែរទេមានពីមុនអត់មានទេតែឥឡូវបើមានសម្រាប់បងប្អូនក៏សនុំពោច្រើនក៏ថាបើលក់តែបោះដុំចុះចង់ញ៉ាំម្ដងមកគេអញ្ចឹងក៏មានកំណត់មួយបើកហាងហ្មងទៅចាហាងហ្នឹងគឺសម្រាប់លក់រាយហ្មងហើយសម្រាប់តម្លៃគឺខុសពីគេព្រោះថាតម្លៃយើងគឺតម្លៃបោះដុំទោះបីលក់រាយក៏នៅតែតម្លៃបោះដុំអូព្រោះថាយើងនាំសុបផ្លាច់មកពីសុបចាចាចាអញ្ចឹងពិសេសខ្លាំងមែនតើព្រោះថាតម្លៃបោះដុំគឺជាតម្លៃមួយដែលទូថ្លៃទីផ្សារចាចាអហោចាក៏ឃើញថាមានទាំងជាប្រភេទសំប៉ាញស្រាសស្រាក្រហមគឺច្រើនមែនតើអញ្ចឹងខ្ញុំមានចម្ងល់មួយអំពីស្រាក្រហមនិងស្រាសណាចាគឺចំពោះស្រាពីរប្រភេទនេះចាគឺស្រាមួយណាដែលលក់ដាច់ជាងគេហើយស្រាទាំងពីរប្រភេទនេះគឺមានការចង់ថានាំចូលពីខាងប្រទេសណាមកវិញនេះទៅស្រាដែលលក់ដាច់គឺវាប្រហាក់ប្រហែលគ្នាហ្មងបើស្នាប់ស្រាក្រហមគឺស្នាប់ស្អីៗភាគច្រើនចាភាគច្រើនហ្មងតែបើអាហ្នឹងតម្លៃស្ញាប់ល្មមគឺភាគច្រើនសេះសៃតែបើមួយចំនួនរៀងគាត់រៀងវៃរៀងចណាស់ផលក៏គាត់ចូលចិត្តញ៉ាំស្រាក្រហមដែរតែលក្ខណៈបែបផ្សេងទៀតចាហើយបើស្ញាប់នាំចូលគឺស្រាទាំងអស់ហ្នឹងគឺនាំចូលច្រើនប្រទេសមិនមែនតែមកប្រទេសទេចាចាគឺបងស្រីមីគឺគាត់ក្មេងហ៎ប៉ុន្តែគឺគាត់មានជាការលក់ប្រភេទជាមួយនឹងស្រាក្រហមស្រាសូឲ្យជាច្រើនប្រភេទតើបងយល់យ៉ាងម៉េចដែរបានជាបងមានកំណត់មួយទៅបង្កើតក្នុងការលក់ប្រភេទស្រាបោះដុំតែម្ដងពូដំបងអត់មានចំណារំត្រូវទៅលក់ស្រាលក់អីប៉ុន្តែពូខ្ញុំគាត់ប្រធានក្រុមហ៊ុនហ្មងណាប្រធានក្រុមហ៊ុនផ្នែកខាងនាំចូលស្រាតែម្ដងចាអញ្ចឹងមានពូពីក្រោយអញ្ចឹងពូថាមានគាត់ព្រោះមានគាត់យកចូលអញ្ចឹងយើងស្រួលអញ្ចឹងយើងមានពូយើងហ្មងយើងនាំចូលហើយយើងស្គាល់អីហ្នឹងគឺពូជាអ្នករៀបចំឲ្យទាំងអស់ចឹ
ឹងសម្រាប់ខ្ញុំហងៃពេលដែលបើកហាងស្រាហ្នឹងគឺមានពូពូគាត់ធ្វើប្រធានក្រុមហ៊ុនអញ្ចឹងគាត់ដឹងពីស្រាត្រូវនាំចូលពីណាសុតឬមិនសុតគាត់ដឹងចាអូខេចាអញ្ចឹងមានថាអម៉ៃបានមានការជុំជែងពីពូអញ្ចឹងគាត់វេកផ្លូវយើងចេះរៀនអត់ស៊ីណាបាទនិយាយទៅអត់មានកម្រងរឿងអីត្រូវទៅបើកស្រាព្រោះថានៅសុកសុកមានលុយណាទៅបើកស្រាអញ្ចឹងព្រោះថាស្រាវាអស់ច្រើនមែនតើតែពូថាសញ្ញាពូនៅពីក្រោយអញ្ចឹងពូខ្ញុំក៏ប្រធានក្រុមហ៊ុនអញ្ចឹងការនាំចូលបើសិនឧទាហរណ៍ណាគេអស់ច្រើនទូបើគិតជាស្រាអស់ចូល1លាន2លានអីតែខ្ញុំមានពូពីក្រោយសញ្ញានាំចូលអត់អស់ច្រើននេះចាចឹងបើតុនគួសំដែរណាតុនគួសំដោយសារគាត់មានតំណែងតំណងខាងស្រាននឹងស្រាប់ចាអឺមួយទៀតដែរតែមួយហ្នឹងលើថាម៉េចមានអាជីវកម្មមួយទៀតតាក់ទងជាមួយនឹងគ្រឿងសម្អាងដែរបាទចាគ្រឿងសម្អាងគ្រឿងសម្អាងទាំងអស់ហ្នឹងគឺជាប្រភេទគ្រឿងសម្អាងនាំចូលពីណានិយាយទៅគ្រឿងសម្អាងហ្នឹងគឺអត់មាននាំចូលពីណាគឺខ្ញុំធ្វើដោយខ្លួនឯងតែម្ដងគាត់ថានេះមិនមែនលក់ជាធំដុំទេលក់សម្រាប់តែបងប្អូនក៏មានបញ្ហានិយាយទៅអត់ជាចែកចាយតំណែងចែកចាយដូចគេអីយើងគាត់ថាយើងគាត់ចាប់ដើមធ្វើវាដោយសារតែមានបងប្អូនមួយចំនួនក៏សួរថាព្រោះអីលៀបអីមិនមកអត់មានមុនអញ្ចឹងណាហើយខ្ញុំដំបូងក៏អត់ចង់លក់ព្រោះយើងអត់ទាន់ច្បាស់ថាត្រូវយកចេញតែនឹកឃើញថាព្រោះត្រូវមើលព្រោះទាំងម៉ាក់ទាំងបងព្រោះត្រូវទាំងអស់ក៏នឹកឃើញថាធ្វើតិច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 លក់រហូតដល់ហើយហ្នឹងទៅចាចឹងតែមានថាពីដំបូងយើងអត់ទៅជឿជាក់ទេគឺថាធ្វើតាមលៀបខ្លួនឯងតែដល់ពេលជោគជ័យលោកជាសាធិដាហើយតាមមួយកសួរច្រើនចាក៏ឃើញថាជាមួយនឹងអមីគឺគាត់បានចង់ថាគឺគាត់ចេះគ្រប់ប្រមូលតែលីលេណាគឺទាំងលេលៀបមុខទាំងលេលៀបខ្លួនចាចាគឺទាំងពីរប្រភេទតែម្ដងអញ្ចឹងអមីគឺគាត់ចេះគ្រប់ប្រមូលខ្លួនឯងអញ្ចឹងណាអមីមានបានចងក្រងចំពោះគ្រប់ប្រមូលទាំងអស់ហ្នឹងតែគាត់ថាចង់ចងក្រងទុកហើយចង់បង្កើតជា brand name ផ្ទាល់ខ្លួនមួយហើយចង់ធ្វើឲ្យសាខាក្នុងការយើងពង្រីកអាជីវកម្មរបស់យើងកាន់តែធំដុំជាងនឹងទៀតអត់និយាយទៅកំណត់គឺគិតចង់តែម្ដងប៉ុន្តែគ្រាន់ថាចង់ឲ្យវាដើរជាងនឹងតិចទៀតណាបើកំណត់ខ្ញុំដោយសារដំបូងខ្ញុំមិនដែរគិតទេព្រោះថាលៀបខ្លួនឯងពីមុនឡើយក៏មិនដែរគិតថាត្រូវប្រើលាយអាផលិតផលនឹងយកមកប្រើដែរប៉ុន្តែប្រើរបស់ថ្លៃអស់តែអត់ត្រូវដល់ពេលសាកថាឥឡូវចូលហើយលាយលៀបខ្លួនឯងហ្មងក៏លៀបទៅត្រូវអញ្ចឹងណាបើរឿងកំណត់បើកហាងពន្យល់ទៅជាសាខាវិញគឺខ្ញុំនឹងធ្វើវាបើសិនជាការលក់ផលិតផលហ្នឹងដើរទៅមុខទៀតចាចាពិសេសខ្លាំងមែនតើពួកអីគឺគាត់មានទាំងកំណត់មានទាំងអីគ្រប់ប្រភេទតែម្ដងចេះគ្រប់ប្រមូលកូលេគ្រប់ប្រភេទទាំងដងខ្លួនទាំងមុខអញ្ចឹងបើគាត់ទៅថ្ងៃអនាគតកាន់តែជោគជ័យបន្ថែមទៀតណាចាចូលតទៅជាមួយនឹងផលិតផលទាំងអស់ហ្នឹងមិនដាក់ឈ្មោះអីតើផលិតផលហ្នឹងឈ្មោះហ្មង SL brand SL brand អានជាបានថា SL brand មានន័យថាម៉េចឈ្មោះខ្ញុំមួយហ្នឹងខ្ញុំអូវ៉ាអញ្ចឹងវា surprise ដែរណាអត់សុំបញ្ជាក់តិចណាអីហ្នឹងតំណាងឲ្យអីអត់តំណាងអីហ្នឹងតំណាងឲ្យសកលសកលតែ L ហ្នឹងឈ្មោះខ្ញុំលីលីអូសកលលី SL brand sweet ណាស់ចាអញ្ចឹងមានថា brand name មួយហ្នឹងគឺយើងសាងមកជាមួយគ្នាឬក៏មិននិយាយទៅដឹងខ្ញុំប្រាប់បងអញ្ចឹងយើងអត់មានដែរគិតណាដល់ពេលឲ្យបងគាត់ឲ្យយោបល់អញ្ចឹងណាហើយខ្ញុំក៏មិនដឹងថាឈ្មោះអីក៏ដាក់ឈ្មោះអញ្ចឹងទៅហើយក៏បង្កើតមកដល់សប្ដាហ៍ថ្ងៃអញ្ចឹងណាចាជុំចំពោះមុខរបស់ហ្នឹងមានការចូលហ៊ុនគ្នាដើម្បីបង្កើតជា brand ហ្នឹងឬក៏ហាងមួយហ្នឹងអត់និយាយទៅការចូលហ៊ុនទេនិយាយទៅតូចតាចអញ្ចឹងអត់មានហ៊ុននេះអត់មានចាតែបើទៅមុខអាចមុខទៀតប្រហែលជាអាចចា
អឺមកបើសិនជាយើងមានឱកាសគេឥឡូវហ្នឹងយើងអត់តាន់ទេតែបើសិនជាយើងទលុំទលីបំផត់មែនតើចុះ brand name ប្រមៃគឺត្រូវដាក់ពាក្យ SL រហូតទៅចាថើបបន្តចឹងរហូតអូខេចឹងយើងបងបាយយេផលិតផលមួយឈ្មោះវាវាខ្លីយើងអត់ចាប់អារម្មណ៍ពេលខ្លះអត់ចាប់អារម្មណ៍មិនដែរនៃវាជ្រៅមែនទេចាយកគូស្នេហ៍មកគូនៅលើខ្លោកមិនសៅអូខេហើយមួយទៀតបាទឃើញថាប្រមៃមានអាជីវកម្មមួយទៀតគឺអាជីវកម្មប្រម៉ាក់ដាក់លក់អីដែរចានិយាយទៅម៉ាក់គាត់បោះស៊ីបោះដុំកទៅប្រទេសក្រៅហ្មងអូបាទប្រភេទអង្ករខ្មែរយើងនឹងអង្ករខ្មែរយើងចាប់និយាយទៅពីមុនដូចជាអត់តមានរឿងបោះនៅក្នុងឥឡូវមានហើយភាគច្រើនបោះទៅស្រុកក្រៅហ្មងភាគច្រើនទៅប្រទេសណាដែរចាអឺមិនមែនភាគនិយាយទៅភាគច្រើនហ្មងទៅចិនចិនគឺនាំចូលទៅចិនចាច្រើនអញ្ចឹងពីមុនគឺគាត់បោះដុំទៅឲ្យក្រៅប្រទេសតែបច្ចុប្បន្នគឺគាត់មានការបោះដុំនៅក្នុងប្រទេសរបស់យើងដែរចាបាច់ដោយអ្វីដែលសំខាន់គឺគាត់បោះដុំគ្រប់24ខែក្រុងឬគាត់បោះតែភ្នំពេញទេអត់ទេ24ខែក្រុងចង់បានគឺបានទាំងអស់ចាចាមានគ្រប់ប្រភេទអង្ករតែម្ដងណាចាមានប៉ុន្តែប្រចាំហាងហ្មងគឺអង្ករសែនក្អូបឈ្មោះអង្ករសែនក្អូបសែនក្រអូបចាឆ្ងាញ់ហ្មងមិនទន់ពេកមិនរឹងពេកយើទៅគឺល្មមឆ្ងាញ់ហ្មងចាចុះយើងប្រមូលទិញអង្ករទាំងអស់មកពីណាវិញយើទៅមកពីបាត់ដំបងហើយយើងធ្វើនៅហ្នឹងផលិតយកមកស្តុកនៅចិត្ត CTN ផ្លូវចង់ផ្លេចខាងខាងទៅយូរផ្លេចផ្នៅហ្នឹងហើយហ្នឹងហើយចាចំពោះអាជីវកម្មរបស់ម៉ាក់អមៃហ្នឹងគឺលក់អង្ករគឺគាត់បង្កើតអាជីវកម្មយូរហើយនៅប្រហែលជាប្រមាណឆ្នាំហើយនិយាយទៅយូរដែរអីចាចឹងមានថាចាអមៃគាត់ឆ្លាតបាទគេកាត់ទៅតាមគ្រួសារដល់សារតើគ្រួសារស្បបង្កើតអាជីវកម្មមួយហ្នឹងណាអញ្ចឹងអាចនឹងដុំដូចគេហៅថាបើមានប៉ាម៉ាក់ជាតារាចម្រៀងកូនអាចនឹងខ្លាចតារាចម្រៀងអញ្ចឹងបើមានម៉ាក់បានអ៊ូស៊ីធំកូនក៏អាចអ៊ូស៊ីធំដូចគ្នាបាទនៅវគ្គនេះយើងបានសាកសួរតតងជាមួយនឹង business ថ្មីច្រើនហើយគឺតតងជាមួយ business របស់3 business ណាមានលក់ស្រាលក់អង្ករលក់ផលិតផលទៀតបាទនៅវគ្គក្រោយយើងនឹងសាកសួរតតងជាមួយនឹងរឿងរ៉ាវសិល្បៈថ្មីវិញម្ដងបាទអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានកម្មការចូលរួមឧបត្ថម្ភ2នេះខ្ញុំសូមផ្លែមកកូនតដាក់បកាសបកាសគឺជាភេសជ្ជៈបើកម្លាំងវិក1ពីប្រទេសកូរ៉េដែលផ្សំពី Jensen និងមានសារធាតុច្រើនសម្រាប់ជំងឺរាងកាយនិងគូក្បាលពួកអរិយកែមុំមួយកំពុងខ្លាំងខ្លានិងបង្កើនការចងចាំអរសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេនិងស្រតុនជាងគេនិងខ្ញុំក៏សូមថ្លែងមកគាំទ្រដល់ Safe Home Technology ប្រណាំការបំពាក់កាមេរ៉ាសមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្រាំងទំនិញផ្សេងសម្រាប់ពេលនេះជាមួយនឹងកម្មវិធីក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនស្បងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្បងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុរ៉ូរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសអលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសអលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី $1រហូតដល់$1,000ស្រាបៀស្ពេសអលក្លិនជាងគេស្រទន់ជាងគេSafe Home Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យស
សូមស្វាគមន៍មកកាន់ជាមួយនឹងកម្មវិធីរបស់យើងជាបន្តបាទហើយសម្រាប់បែបនេះយើងនឹងធ្វើការសាកសួរតទៅជាមួយនឹងប្រវត្តិស្នេហាហើយណាបើថាមុននេះយើងបញ្ជាក់ថាសិល្បៈតើសិល្បៈឯស្នេហាវាជាមួយគ្នាហ្នឹងព្រោះមានសំណួរចាក់ដោតសារសព្ទដើមមុនយើងបានយើងនៅក្នុងប្រជុំណាគឺសភាពសកលសង្គមបន្តិចកម្មវិធីយេនៅប្រជុំហើយលេងខ្វល់ហើយព្រោះថាប្រែទៅវិញអស់ហើយអត់បាននាំពួកយើងទៅទេអូខេអញ្ចឹងបែបនេះគឺលេងអស្ចារ្យខ្លាំងលះតិចសំណួរចាក់ដោតសម្រាប់កម្មវិធីយើងគឺត្រឡប់មកវិញហើយចាអ្វីសំខាន់នៅក្នុងវគ្គមុនគឺគាត់បាននិយាយអំពីស្នេហាបកគាត់ណាដែលមានបានជាហាងមួយដែលមានឈ្មោះមកចូលជោគនេះបាទដូច្នេះក៏សាកសួរអំពីស្នេហារបស់គាត់វិញម្ដងចឹងដឹងអត់ថាស្នេហារបស់គាត់មានភាពល្អល្អប៉ុណាហេតុអីបានជាស្គាល់គ្នាក៏ដូចជាតាស្នេហារបស់គាត់នោះនៅទីកន្លែងណាចាគឺនៅទីកន្លែងណាតែយើងភាកចឹងក៏ដឹងតែគាត់យេអីតាអមៃចង់ដឹងថាអមអត់សោអើយើចាអើឥឡូវគាត់ណាអើឡើងបាទចាអើឡើងខ្ញុំអើឡើងគាត់ចាអេសគាត់នេះអេសឥឡូវអេសនៅណាអេសអេសហ៎អេសនៅផ្ទះគាត់ហើយនៅផ្ទះគាត់អត់អេសយេចាផ្ទះគាត់គឺនៅស្រុកខ្មែរឬក៏ផ្ទះគាត់នៅក្រៅប្រទេសអឺនៅស្រុកខ្មែរបងចាអឺព្រោះបើតាមដឹងខ្លះៗថាមើលសងសាអើគេហៅតែសងសាណាអីគេហៅគេចំណាំហៅស្នៃហាក់ប៊ីប៊ីឥឡូវយើងហៅអេសអីគេណាអេសមិនស្ទៀវហ៎តែអេសប៉ះនៅកៅសុកទៅរៀននៅកៅសុកចាបងចាគាត់ទៅរៀនអីដែរនៅកៅសុកអឺសេតខាងយុបនិងយោបាយអូគាត់រៀនប្រហែលជាឆ្នាំទីប្រហែលដែរឆ្នាំទីឬជាទី3ឆ្នាំទី3ចាចាគឺឃើញថាជាមួយនឹងស្នេហារបស់អមីណាគឺគាត់កំពុងតែសិក្សានៅក្រៅប្រទេសតើប្រទេសណាដែរគាត់ដូរទៅ London វិញហ៎បង London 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 ចាចាអញ្ចឹងសម្រាប់ការសិក្សារបស់គាត់គឺគាត់រយៈពេលប្រហែលខែប្រហែលឆ្នាំដែលគាត់មកលេងប្រទេសខ្មែរជុំ3ម្ដងនិយាយទៅចប់វិស្វកម្មគាត់មកលេងម្ដងប្រហែលខែប្រហែលឆ្នាំទៅអឺមួយឆ្នាំអីចុះចុះឥឡូវនេះគាត់ចប់វិស្វកម្មហើយនៅអឺឥឡូវគាត់អត់ចាប់ទេតែគាត់មកដូរវគ្គព្រោះពីមុនគាត់រៀននៅឥណ្ឌាឥឡូវគាត់ដូរទៅរៀនអង់គ្លេសវិញអញ្ចឹងបងចាឥឡូវមកសំភារមួយកម្មវិធីអញ្ចឹងមានស្នេហាអេសហ្នឹងអសអេសហ្នឹងគេហៅតាមរឿងជីវិតស្លាញ់មិនមានមកតាមអត់ឡើងអត់ហើយចាក់ដោតមែនបងបើសួរអញ្ចឹងមានន័យហ្មងនេះដឹងដែរសោះហ្នឹងឯងមកតាបងចាអូយ sweet client ចឹងឯងទៅពេលចឹងឆ្ងល់នេះធម្មតាចេះនឹងយើងខានជួបគ្នាយូរពេលជួបគ្នាចឹងមានអីផ្ដល់អីគ្នាថាវាសុបាយអីនិយាយទៅដល់អីតែចឹងឯងថាធម្មតាយើងមានចង់និយាយពួកគ្នាច្រើនណាយើងបាយគ្នាយូរយើងទៅស្វែងត្បិតតែយើងលេងតាម Facebook វាអាចដូចអាប់តបតហើយចាមាននិយាយតើអត់មានអីហងធម្មតាធម្មតាណាព្រោះថាសម័យនេះគឺសម័យអ៊ីនធឺណិតអញ្ចឹងlike video call គឺដូចនៅជួបគ្នាមកចឹងដូចមែនជំនាន់មុនលក្ខណៈផ្ញើសម្បត់អីចឹងណាចាតើបើនិយាយគាត់នៅឆ្ងាយតើចិត្តគាត់នៅក្បែរគ្នាជានិច្ចចាមកនិយាយទៅចុះទៅពេលគាត់មកស្រុកខ្មែរចឹងយើងមានបាននាំគាត់ដើរលេងទៅកន្លែងណាដើម្បីចង់ក្រងអនុស្សាវរីយ៍បន្តទៀតអត់និយាយទៅបើរឿងដើរវិញចង់ដើរតាបងដើរពីច្រើនដើរគាត់ចង់ដើរខេត្តព្រោះដោយសារនៅនោះរៀងស្មុករឿងហៀនចឹងណាចាក៏នាំគ្នាដើរលេងទៅកប៉តទៅអីចឹងទៅសុបាយណាសុបាយដែរចាអញ្ចឹងខ្ញុំក៏ចង់ដឹងពីមនុស្សដែរដែលមិនស្លាញ់ណាគេហៅថាស្នេហាទៅចាពេលដែលគាត់មកលេងស្រុកខ្មែរហ្នឹងចង់ដឹងពីចំណងចំណុចចិត្តគាត់ទីថាគាត់ចូលចិត្តញ៉ាំអីជាងគេនិយាយទៅប្រភេទដែលគាត់ចូលចិត្តញ៉ាំដូចមិនមែនជាប្រភេទខ្មែរយើងញ៉ាំទេ
សឡមកជួអីស្ងោយក៏អត់ចេះញ៉ាំហ្មងចូលចិត្តភីសា burger ផ្លែមន់ហើយបើមកហូបញ៉ាំហ្មងណាសាច់ជ្រូកសាច់ជ្រូកឆ្អឹងយានីជ្រូកហ្នឹងគឺចូលចិត្តខ្លាំងមានរងថ្ងៃក៏បានដែរគាត់ជាចង់ថាចំណងចំណុចចិត្តគាត់គឺគាត់ចូលចិត្តបែបអឺរ៉ុបអឺរ៉ុបចាចឹងចុះសម្រាប់ម៉ៃវិញចូលចិត្តរបៀបបែបណាវិញខ្ញុំរបៀបខ្មែរប្រហុកកតិអូចូលខាងគាត់ទៅគ្នាអញ្ចឹងពេលតែញ៉ាំអីមិនរំដងមិនទៅនិយាយទៅចាស់អត់ប្របាក់គាត់ចូលហាងគាត់ខ្ញុំចូលហាងខ្ញុំអូតែខ្ញុំផ្សេងទេព្រោះថាអារម្មណ៍ខុសគ្នាប៉ុន្តែពេលខ្លះខ្ញុំបរៀនគាត់បានញ៉ាំច្រើនគាត់ថាខ្ញុំថាចែកប្របាក់ចាស់ញ៉ាំបាក់បាក់ស្រាញ់គ្នាដល់ពេលហ៊ានបានញ៉ាំតាមខ្ញុំច្រើនចាគំរាមណាតគំរាមគាត់មកញ៉ាំបាយតុកគ្នាណាមកញ៉ាំបាយតុកគ្នាតែពេលដើរលេងអញ្ចឹងអឺនៅខ្មែរអីញ៉ាំមួយគ្នាដល់ពេលទៅលេងនៅដូចថាទៅប្រទេសក្រៅអញ្ចឹងបែកគ្នាព្រោះថាខ្ញុំអាម្ហូបអឺរ៉ុបនឹងខ្ញុំញ៉ាំឆាប់ទៅលន់ណាបើម្ហូបខ្ញុំចូលចិត្តញ៉ាំគឺម្ហូបខ្មែរហ្នឹងហ្មងតើញ៉ាំម្ហូបគេខ្ញុំមិនសូវចេះញ៉ាំអឺខ្ញុំចាប់អារម្មណ៍អេហ្វមីតិចដោយសារតែមុនហ្នឹងមីនិយាយថាគាត់ភីច្រើនគាត់ចូលចិត្តញ៉ាំម្ហូបបែបអឺរ៉ុបជឿមិនថាគាត់ជាកូនកាត់ឬក៏ជាខ្មែរសត្វនិយាយទៅគាត់ខ្មែរកាត់ចិនទេប៉ុន្តែលក្ខណៈថាគាត់ហើយនៅនៅយូរឆ្នាំអញ្ចឹងក៏អត់បានញ៉ាំម្ហូបខ្មែរដល់ពេលគាត់ទៅនៅគាត់ញ៉ាំម្ហូបអរំទៅលើថាជាប់ចិត្តគាត់អញ្ចឹងណាដល់ពេលមកខ្មែរអត់សូវចេះញ៉ាំម្ហូបខ្មែរខ្ញុំឆ្ងល់តែនឹងថាហើយបងឯងកូនខ្មែរមិនចេះញ៉ាំម្ហូបខ្មែរអត់ចេះអត់ចូលចិត្តអត់ចូលចិត្តអត់ចូលចិត្តចឹងនៅនោះច្រើនជាងមានថាគេភាគច្រើនគេញ៉ាំម្ហូបបែបអរំចានិយាយទៅនៅឥណ្ឌាម្ហូបផ្សេងគាត់ចូលចិត្តញ៉ាំមានភីសា burger ជាអាសាច់បើសាច់គឺសាច់ស្រីៗបាក់ញ៉ាំហ្មងសាច់រៀងខ្លាញ់ខ្លាញ់អូយចុះគាត់ថតក៏ស្គាល់ហ្នឹងតែគាត់ហ្មងស្អាតយ៉ាគាត់ស្អាតគំបបាក់ដែរគាត់ថាជាមួយនឹងមនុស្សជាទីស្រឡាញ់បោះម៉េចគឺឃើញថាគាត់មានរូបសម្បត្តិសុខសង្ហាខ្លាំងមែនតើបាទនៅវគ្គនេះយើងបានសម្ភាសច្រើនគួរសមដែរហើយជាក្រោយយើងនឹងមានសំណួរជាបន្តគឺសំណួរចាក់ដោតតើថាសំណួរចាក់ដោតនៅវគ្គនេះយើងបានទីខ្លាំងអញ្ចឹងយើងសម្មុខនៅវគ្គក្រោយបាទកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមបឋមពីគឺសូមអរគុណដល់ក្រុមហ៊ុន Sabia Special Beer ខ្លាំងជាងគេស្រតុនជាងគេនេះខ្ញុំសូមថ្លែងមកគាត់ទៅដល់ Podcast បើកាត់ជាភេសជ្ជៈពេញកម្លាំងលេខ1ពីប្រទេសកូរ៉េដែលសំមីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមូលមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំនេះខ្ញុំសូមថ្លែងមកគាត់ទៅដល់ Chef Home Technology ព្រោះនឹងការបំពាក់ធីមរាសវត្ថិភាពគុណភាពខ្ពស់អរអត់ខ្ចោះដល់គេហាត់ថាកន្លែងធ្វើការក៏ជាកាន់តែមានសេងសេងនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស
ស្វាគមន៍មកកាន់ជាមួយនឹងកម្មវិធីអាកម្មាន់ក្រឆាតតារាជាបន្តហើយសម្រាប់វគ្គនេះគឺយើងនឹងមានសំណួរចាក់ដោតជាសើជាច្រើនដើម្បីសាកសួរទៅកាន់មីដែលជាច្រើនឥឡូវមុនឲ្យមីសាកអត់ឆ្លើយសំណួរគឺត្រូវបើមីតិចណាកុំឲ្យសាកកពោះសំណួរសាកហើយនេះគឺអត់លើកលែងឲ្យមីទេបាទនិយាយទៅមិញចាក់ឡើងដល់ពងកចឹងញ៉ាំវិញឲ្យធ្លាក់ទៅវិញចា៎បាទសម្រាប់ fan មីដឹងហើយថាមីថ្ងៃនេះមកគឺប្រកបជាមានរឿងច្រើនដើម្បីបកស្រាយហើយហ៎យ៉ាចា៎សំណួរដំបូងជាសំណួរចាក់ដោតបាទវាមិនចាក់ដោតខ្លាំងទេគ្រាន់តែដោត 50% ណាមីហើយមី 50% ភ័យបងអូខេភ័យហ៎ភ័យជំនួសវិញមិនថាខ្លួនអ្នកសួរគឺខែគេវាយអត់ពូថាយើងដឹងហើយថាមីគឺជាតារាសម្ដែងចា៎មីមានរូបសម្រស់ស្អាតស្អាតហើយក្មេងទើបតែ20ទេមានជំនាញផ្ទាល់មានចំនួនផ្ទាល់ដល់ចាស់ចំនួនផ្ទាល់ខ្លួនយ៉ាអញ្ចឹងប្រកបជាមានមនុស្សច្រើនដែលចាប់អរំមីចា៎មានទាំងរូបសម្រស់មានភាពល្បីល្បាញហើយមានទាំងឯកគេថាមានលុយទៀតអញ្ចឹងមានប្រកបជាមានអ្នកចង់តាក់ទងច្រើនចុះសម្រាប់សង្សារមានដែរប្រច័ណ្ឌរឿងនឹងអត់ចុះថាមានអ្នកគេមកតាក់ទងយើងហើយសង្សារប្រច័ណ្ឌនិយាយទៅបើរឿងប្រច័ណ្ឌគឺគាត់ប្រច័ណ្ឌតែគាត់ថាអត់ហួសហេតុប្រច័ណ្ឌចង់និយាយថាចេះយល់ព្រោះថារងៃដូចរឿងថតរឿងអីចឹងថតរឿងសាសនាអញ្ចឹងពេលខ្លះអារម្មណ៍ប្រច័ណ្ឌតែអត់ហ៊ានប្រាប់តែធម្មតាតែយើងស្រឡាញ់គ្នាតែឃើញគេអោបអញ្ចឹងចេះតែខ្ញុំនឹងគេដូចគ្នាអានេះខ្ញុំឯណាតែបើគាត់ខ្ញុំខឹងតែគាត់ថាអត់មានអីជាធំដុំគាត់ក៏ប្រាប់ថាគាត់ខ្ញុំសុខតែចែបងពេលបងខ្ញុំថតថាអីចឹងបងប្រច័ណ្ឌតែធ្វើម៉េចបើត្រូវថតចឹងណាចាបងចុះគាត់មានដៃហាមគាត់មិនអត់ដល់ចូលសិល្បៈអត់និយាយទៅគាត់បានប្រាប់ខ្ញុំថាគាត់សួរខ្ញុំដែរថាឈប់បានអត់ខ្ញុំថាថាឈប់បានឈប់បានទេគាត់ថាឥឡូវនៅជាប់រឿងជាប់អីគេច្រើនចឹងណាចឹងសុំឲ្យបញ្ចប់ណាមួយខ្ញុំក៏លវលរស់ស៊ីច្រើនដែរអញ្ចឹងបងចាអញ្ចឹងមានថាមានទៅមានមកអញ្ចឹងមានថាគេចង់បានអីយើងផ្ដោតលើគេដែរមានថាចាព្រោះថាតែស្រឡាញ់គេយើងត្រូវស្របស្របទៅស្របមកយើងនិយាយទៅគេស្ដាប់គេក៏និយាយមកយើងវិញគឺយើងត្រូវស្ដាប់គេអញ្ចឹងមិនដើរទៅមុខវាលលូនអញ្ចឹងបងចាចុះសម្រាប់វិស័យសិល្បៈមីចង់បន្តដល់ពេលណាបានបញ្ចប់ហេសួរមានតែចង់ដេញគ្នាពីសិល្បៈនិយាយទៅបើរឿងសិល្បៈវាអត់ដឹងថាអារម្មណ៍មួយស្រឡាញ់ណាអត់ចង់បោះបង់ទេស្រឡាញ់ខ្លាំងប៉ុន្តែគឺមានឧបសគ្គច្រើនទីមួយគឺបងប្អូនពូមីងខ្ញុំគឺអត់មានឲ្យខ្ញុំនិយាយទៅគឺក៏អត់ពេញចិត្តហ្មងសំបែម៉ាក់ខ្ញុំក៏ដែរដំបងឡើយគឺអត់ស្របហ្មងតែដោយសារខ្ញុំលួចថតហើយតែឃើញកូនលួចថតហើយបើអត់ថតមិនសងគេហើយបើសិនជាឲ្យកូនទៅម្នាក់កាន់នឹងក្មេងហ៎ចឹងតើអត់ទៅមួយកូនកូនទៅម្នាក់ឯងមិនកើតចឹងក៏ដើរតាមទៅក៏បដោយតាមនឹងហើយណាមួយអ៊ំក៏សួរថាឆ្អែតនៅចូលសិល្បៈនឹងបងប្អូនណានិយាយទៅមានអ្នករៀនរៀងច្រើនចាព្រោះគាត់ចង់រស់ស៊ីជាងតាយើងនៅទៅជំនះចូលវិស័យសិល្បៈបានព្រោះគាត់ទៅសាធារណការឆ្លាញ់เนาะចាចាគឺឃើញថាអមីគឺគាត់មានសង្សារមកគាត់តែគាត់រៀននៅក្រៅប្រទេសអញ្ចឹងសម្រាប់មីមានគម្រោងថារៀបការជាមួយគ្នាហើយឬក៏មានគម្រោងគាត់ថាចង់ទៅរស់នៅក្រៅប្រទេសជាមួយនឹងគូស្នេហ៍របស់យើងតែឬក៏អត់និយាយទៅសម្រាប់គម្រោងចង់រៀបការចេះតែមានតែស្រឡាញ់គ្នាប៉ុន្តែគាត់ថាឥឡូវហ្នឹងពួកខ្ញុំពុំតែមើលចិត្តគ្នាមើលចិត្តគ្នារៀងយូរជាងនឹងតិចទៀតថាត្រូវទៅមុខមកទៀតចឹងណាបងបើរឿងគម្រោងធម្មតាអ្នកស្រឡាញ់គ្នាគឺតែតែមានតែតែចង់ដល់ថ្ងៃហ្នឹងបើនិយាយពីរឿងតនៅសុខក្រៅវិញគឺអត់តាន់ច្បាស់ទេបងព្រោះគាត់
ហ៊ានចប់ប្រហែលជា 4-5 ឆ្នាំទៀតអញ្ចឹងបើហឹងកម្រងដូចជាអត់ទាន់មាននេះចុះម៉េចបងចាប់អារម្មណ៍មួយម៉េចស្គាល់គ្នាបានឆ្នាំហើយគាត់តែមើលចិត្តគ្នានឹងខ្ញុំតែមិនស្គាល់គាត់បានមួយឆ្នាំអូទើបតែមួយឆ្នាំទេចាបងអញ្ចឹងម៉េចចុះមើលចិត្តគ្នាចាំរយៈពេលនៃការស្គាល់គ្នាមួយឆ្នាំឬក៏មិនចានិយាយទៅបើតាមស្គាល់វាយូរហើយតែតាមតាក់តងគ្នាឆ្នាំហើយណាមួយបើនិយាយរឿងទង្វើគាត់គឺល្អមកយើងអត់តន់មានកន្លែងណាតោះមួយហើយតែមានបញ្ហាឆ្លុះគ្នារកម្មរកោរឿងអ្នកមានអ្នកទី3អីគឺអត់តន់មានទេអូអត់បើរឿងហ្នឹងគឺអត់ហ្មងអត់ដែរហ្មងទាំងខ្ញុំទាំងគាត់គឺអត់ដែរមាននេះមួយឆ្នាំហ្នឹងគឺបើរឿងអ្នកទី3មិនបាច់ចាំបាច់រឿងទេសុំតែសមោក៏អត់មានដែរចាមិញបងចាប់អារម្មណ៍មួយទៀតតងថាកញ្ញានីការសួរទៅកាន់មិញថាតើតងមួយនឹងមានកម្រោចចង់រៀបការអូនថាចង់រៀបការគាត់ថាស្គាល់គ្នារយៈពេលមួយឆ្នាំហ្នឹងណាអញ្ចឹងសម្រាប់អេផមិញមានអ្វីពិសេសទៅធ្វើឲ្យមិញគាត់ថាបើសិនជាអាចមានឱកាសរៀបការនឹងរៀបការមួយនិយាយទៅបើរឿងចង់យើងចង់តែប៉ុន្តែទីមួយគាត់នៅរៀនទីពីរខ្ញុំនៅរស់ទីទី3ខ្ញុំក្មេងៗអញ្ចឹងអត់តន់ត្រូវគិតគូរនិយាយកម្រងប៉ុន្តែបើចង់និយាយថាវាអត់តន់ជាចង់ខ្លាំងហ្មងឯងដោយសារពួកខ្ញុំនៅក្មេងៗពេកគាត់ក៏យុតិខ្ញុំក៏តិចចឹងណាសំខាន់បច្ចុប្បន្នហ្នឹងគឺគិតរឿងរស់ទីខ្លាំងជាងនឹងចាអូខេឥឡូវខ្ញុំមានសំណួរមួយគេហៅថាសំណួរពិសេសមួយដែលសម្រាប់មនុស្សដែលយើងស្រឡាញ់ណាតែបើសំខាន់ឬយើងស្រឡាញ់គឺតែតែមានចំណុចពិសេសមួយបាទចំណុចពិសេសនោះគឺជាចំណុចអ្វីដែលធ្វើឲ្យមីដាក់ចិត្តស្រឡាញ់គាត់រហូតដល់សពថ្ងៃនេះគឺអ្វីដែលខ្ញុំស្រឡាញ់គាត់ហ្មងគឺគាត់ឲ្យតម្លៃគ្រួសារខ្ញុំនិងគាត់ឲ្យតម្លៃនឹងកិត្តិយសខ្ញុំផ្ទាល់តែហ្មងចាមនុស្សដែលខ្ញុំស្រឡាញ់គឺតម្លៃឲ្យតម្លៃខ្ញុំគឺខ្ញុំស្រឡាញ់ចានឹងឲ្យតម្លៃគ្រួសារខ្ញុំស្រឡាញ់បងប្អូនខ្ញុំចាស្រឡាញ់បងប្អូនខ្ញុំក៏ដូចស្រឡាញ់ខ្ញុំអញ្ចឹងដូចរងថ្ងៃខ្ញុំប្រាប់បងថាបងមិនបាច់ស្រឡាញ់អូនពេកទេបងថាស្រឡាញ់បងប្អូនអូននៅច្រើនជាងអូនចាអញ្ចឹងចំណុចមួយហ្នឹងឯងដែលគាត់ធ្វើនិយាយទៅមុននឹងមិនមែនតើខ្ញុំប្រាប់មិនគាត់ធ្វើណាពេលដែលចូលក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំឃើញទង្វើរបស់គាត់គឺល្អចំពោះគ្រួសារខ្ញុំនិងឲ្យតម្លៃខ្ញុំចាបងមានសំណួរមួយទៀតតើបើសិនជាបងសួរទៅមិនខឹងកុំប្រកាន់បងអត់ទេបងអត់អីបងចង់ដឹងថាមុននឹងបីស្គាល់គាត់ធ្លាប់មានបរិះម្នាក់ណាធ្វើចឹងដាក់មីឬក៏មិនពីមុនណានិយាយទៅខ្ញុំចង់និយាយថាយុគនេះមិនមែនធ្លាប់តែមានម្នាក់ធ្លាប់មានម្នាក់ពីរនាក់ប៉ុន្តែឲ្យតម្លៃទៅបងប៉ុន្តែដល់ពេលដែលគឺថាមនុស្សបានតែដំបងបានតែដំបងហើយខ្ញុំក៏ចិត្តខ្ញុំគឺតែអត់ឲ្យតម្លៃខ្ញុំអត់សូវស្រឡាញ់គ្រួសារខ្ញុំអត់ឲ្យតម្លៃគ្រួសារខ្ញុំគឺខ្ញុំមិនអាចយកទៅមុខទេអញ្ចឹងខ្ញុំគិតមុននឹងខ្ញុំស្រឡាញ់គាត់ឬក៏ខ្ញុំស្រឡាញ់អ្នកណាម្នាក់គឺខ្ញុំមើលខ្ញុំគិតថាម្នាក់ផុសហ្នឹងនិយាយតើអត់មានគិតរឿងមានក្រោយណាព្រោះសង្សារខ្ញុំបើគិតជារឿងអ្នកមុនគឺអត់មានហ្មងនេះសិតតែអ្នកល្មមប៉ុន្តែសំខាន់លើអកប្បកិរិយាអ្វីដែលសំខាន់គឺស្រឡាញ់គ្រួសារខ្ញុំឲ្យតម្លៃខ្ញុំនិងគ្រួសារខ្ញុំចាចាគឺចង់ថាវាក្រោយពីពិធីបុណ្យជុំបិណ្ឌរបស់យើងរយៈពេល15ថ្ងៃណាគឺបើរំលងផុតរួចមកហើយអញ្ចឹងសម្រាប់យើងក្នុងនាមជាកូនខ្មែរក៏សូមសួរតើមីបន្តីចាគឺបានទៅវត្តប្រហែលជាបានប្រមាណវត្តហើយដែរបាន5 6វត្តទេបងចាពិសេសខ្លាំងមែនតើណាទៅពីច្រើនទៅម្នាក់ឯងឬក៏ទៅមួយគ្រួសារទៅជាមួយគ្រួសារចោះអេះទៅមួយ
អត់ទេគាត់ទៅក្រៅបាត់ហើយទៅក្រៅបាត់ហើយប្រកែសួរចាចាក់តាំងពីអេងឡើយបើគាត់ជាបងប្អូនខ្លះតែគាត់ទំតបានចូលមើលណាគាត់ឆ្ងល់អេងគេចាអេងហ្នឹងគឺជាឈ្មោះរបស់មនុស្សជាទីស្នេហ៍របស់មីផងដែរចាហើយសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងក៏បានដល់ទីបញ្ចប់រួចមកហើយហើយនេះខ្ញុំក៏សូមថ្លែងអរគុណដល់មីណោះតាមមីមានពីពេចអេងសម្រាប់ការថ្លែងអរគុណទៅកាន់បងប្អូនក៏ដូចជា fan fan ដែលតែងតែគាំទ្ររូបមីទេចាអឺនេះខ្ញុំឈ្មោះប៉ាត់មកឈ្មោះអ៊ីមីងលីក្នុងសិល្បៈហៅមីងហ្នឹងអរគុណដល់បងប្អូនដែលគាត់ឆ្លាញ់និងគាំទ្រពូមីងទាំងអស់និងហ្វេនរបស់ខ្ញុំដែលជួយគាំទ្រខ្ញុំឆ្លាញ់និងចូលចិត្តខ្ញុំអឺជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អកាត់អ្វីបានសម្រេចដូចសក្តីប្រាថ្នាទៅណាមកណាគឺសុខភាពតែម្ដងណាចាហើយក៏អរគុណដល់ទូទួល Fresh New ដែលបានហៅខ្ញុំចូលក្នុងកម្មវិធីអឺកម្មាំងក្រៅឆាកកម្មាំងក្រៅឆាកតារាដែរចាអរគុណចាសម្រាប់ជួយខ្ញុំទៅពីនេះក៏សូមអរគុណមកដែរណាចាដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើបទសម្ភាសជាមួយនឹងកម្មវិធីរបស់យើងផងដែរនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ក៏សូមអរគុណដល់ Sponsor ដែលបានចូលរួមឧបត្ថម្ភក្នុងកម្មវិធីរបស់យើងដែលមានដូចជាបាទសូមអរគុណដល់ក្រុមហ៊ុន Sravia Special Beer ខ្លះជាងគេនៅស្រទន់ជាងគេចានេះខ្ញុំក៏សូមថ្លែងអរគុណដល់បកកាសគឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងគូបាល់ធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំអ្នកខ្ញុំក៏សូមផ្លែមកគុំត្រូវ Chef Home ទីនៅយូជីប្រឡងកំបងកែកាមេរ៉ាសមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្រឿងតំណែងផ្សេងផ្សេងក៏សូមអរគុណដល់ហៅលោកស្រីអ៊ំ Mr. Man ក៏មានពីសាខាទី1ជាប់ជាមួយ Stop Lion និងសាខាទី2នៅខាងក្រៅរំកនគិរីនៅពេលនេះកម្មវិធីរបស់យើងដល់ទីបញ្ចប់ក៏សូមអរគុណសូមជម្រាបលា